បាទជំរាបសួរបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះគឺកម្ពុជា President គាត់បានមកដកលុយសម្រាប់ខែនេះបាទគិតមកដល់តាមនេះអត់បានមួយខែទេលុយ $44,500 លុយបាតស្មើនឹង$10,000 ជាងបាទ$10,000 ជាងបាទសូមចំណាប់អារម្មណ៍របស់កម្ពុជា President ជួយបញ្ចេញនេះបាទអត់មានអីចម្លែកទេធ្វើទៅបានលុយហើយបាទគាត់តែបងប្អូនធ្វើបានហើយណាបាទមើលតែរូបភាពនឹងទៅបានហើយណានេះផលដែលយើងធ្វើណាបាទជេស៊ីធ្វើពិតបងបានពិតបងប្អូនជឿជាក់លើជេស៊ីបាទកាន់វីដេអូខ្ញុំចូលតិចអត់មានមុខខ្ញុំបាទអូខេបងប្អូនទាំងអស់គ្នាពិតជាអស្ចារ្យមែនទែនបាទថ្ងៃនេះគឺយើងបានមករួមដំណើរជាមួយនឹងកម្ពុជាថ្នាក់ដឹកនាំរបស់យើងប្រចាំព្រះរាជាណាចក្រកម្ពុជាគឺគាត់ធ្វើបានមួយថ្ងៃ$15,000 បាតនៅពេលនេះក្រុមដល់ពេលនេះអត់ទាន់បានមួយខែទេប៉ុន្តែលុយរបស់គាត់បោះបានរហូតដល់$44,500 បាតបាទបងប្អូនទាំងអស់គ្នាបើមិនចង់ធ្វើ JC បានលុយច្រើនឬគាត់សហការជាមួយ JC ទាំងអស់គ្នាបាទអរគុណបាយបាយ